លោកកាតឌីណាល់បេត្រូបារូលីននាយករដ្ឋមន្ត្រីសន្តាសាសនាមានប្រសាសន៍ថាការវាយប្រហារលើអ៊ីស្រាអែលជាអំពើអមនុស្សធម៌ប៉ុន្តែការកាពីភិបស្របច្បាប់ក៏មិនគួរប៉ះពាល់ដល់ជនស៊ីវិលដែរលោកបេត្រូបារូលីនមានប្រសាសន៍ថាជាកោចំហរបស់សន្តាសាសនាពាក់ព័ន្ធនឹងអំពើហឹង្សារវាងអ៊ីស្រាអែលនិងហាម៉ាល់គ្រប់ភាគីគួរតែមានឆន្ទៈក្នុងការសម្រុះសម្រួលលោកបន្តថានៅពេលនេះ កិច្ចការសំខាន់បំផុតក្រោយការផ្ដោះការវិប្រហារលើដែនដីពិសេសគឺគួរតែផ្ដោតលើចំណាត់ខ្មាំងហើយសន្តិអាសនៈអាចនឹងគ្រប់គ្រងពេញទំហឹងលើឆន្ទៈនៃការសម្រភសម្ភួរលោក Cardinal បានអំពាវនាវឲ្យមានការដោះលែងចំណាត់ខ្មាំងដែលកំពុងតែចាប់ដោយអង្គការຈັດតាំងយោធារបស់ប៉ាឡេស្ទីនគឺក្រុមហាម៉ា លោកកាដេណាល់បានសម្ដែងនៅក្តីបារម្ភមែនទែនចំពោះជោគវាសនាជនស៊ីវិលដែលរងរបួសនៅកាសានៅក្នុងសកម្មភាពទំនាក់ក្របបែកឆ្លោយតបដោយកងតបអ៊ីស្រាអែលលោកបានបន្តថាសន្តិភាពសំខាន់បំផុតរដ្ឋទាំងពីរគួរតែរកដណ្ដប់ស្រាយដែលអាចធ្វើឲ្យពួកគេរួចនៅជាមួយគ្នាដោយសន្តិភាពនិងមានសន្តិសុខសวัสดิភាពរួមគ្នា